បងអានេះឡានមកតោនកន្លះអ៊ីស៊ុយសេរីថ្មីបងណាគឺអីមែនតើនេះអ៊ីស៊ុយជប៉ុនចំ100%នេះថ្មីខ្លាញ់កោអញ្ចឹងមានទីមួយគឺមានសិនចាក់ស៊ីនគឺរោងចក្រមកពីជប៉ុនតែម្ដងសិននឹងប្រើប្រភេទតាបូប្រើជាមួយថាខូលហើយកោមកវានេះប្រើធំប្រភេទយ៉ាននេះគឺប្រើលេខ16បងណានេះបាទនេះយ៉ាននេះប្រើ16យើងអាចងាយស្រួលក្នុងការរកសបកមែនតើហើយប្រភេទកង់ក្រៅវាគឺប្រភេទកង់ដប់បាទដឹកធ្ងន់មកឆ្ងាញ់តែម្ដងជាមួយកង់ដប់ហើយជាទីដប់បងណាបាទមកតាមកន្លះកង់ដប់ជាទីដប់ហើយជាទីនេះគឺនៅក្រៅសាក់ស៊ីអត់នៅក្រោមសាក់ស៊ីទេបាទហើយប៉ុងនេះក៏ធំដែរបាទបងយកទៅដឹកធ្ងន់គឺអែមមកហើយសាច់ត្រង់ស្តង់ណាអ៊ីស៊ុយអាចវាយបាន3ម៉ែត្រ4ឬក៏3ម៉ែត្រកន្លះបដោយត្រង់មកបងណាគឺយើងអាចយកទៅគឺវាយត្រង់បានទៅបងប្អូនគ្នាហ្នឹងបាទបងឃើញទេបាទកន្លែងនេះគឺបោះជប៉ុនចាំ100%បងប្អូនអរគ្នាណាបាទនេះផ្លាត់ក្នុងប្រទេសជប៉ុនតតែម្ដងបាទនេះគឺតកតងទៅនឹងcompressor វានេះផ្លាត់ក្នុងប្រទេសជប៉ុនបាទហើយចំពោះតម្លៃនៅក្នុង TikTok ពិបាកប្រាប់ទៅបងតែបងអាចឆាតសួរបានណាបាទហើយលេខខ្ញុំដាក់ហ្នឹងគឺមាន Telegram បងអាចឆាតសួរបានក្នុងអត់អីខ្ញុំប្រាប់ជូនបងណាបាទនេះគឺឡានមួយតោនកន្លះសេរីថ្មីរបស់ជប៉ុនចំ 100% Isuzu ហើយឥឡូវបងឃើញគឺ Isuzu គឺត្រូវបានអតិថិជនគឺគ្រប់គ្រងច្រើនមែនតើនៅតាមខេត្តគឺបងជិះគឺអាសាឃើញនៅពេញប្រទេសគ្នាដែរបងណាអូខេបងអរគ្នាអរគុណបាទ